អរគុណបងសូមជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube ថ្ងៃនេះជាថ្ងៃទី22ខែ1ឆ្នាំ2020អរគុណប្រងសូមប្រងប្រទានពរទាំងអស់គ្នាថ្ងៃនេះបបាស្លេះនិយាយអំពីលោកម៉ូសេពីព្រោះចង់ឆ្លើយតបនៃសំណួរកូនកូនខ្លះអរគុណប្រងហើយក៏មានការអធិដ្ឋានដែរអរគុណប្រងអេមែនហើយបបាសូមផ្អាកព្រះគម្ពីរនិខមណងមកផ្លេតមិនជាយូរទេអរគុណប្រងគាត់តាថ្ងៃនេះបបាយកពេលវេលាពន្យល់ការងារខ្លះដែលកូនប្រងប្រទះជួបនៅពេលណាដើរក្នុងអំណាចព្រះជេស្តាប្រងហើយក៏ឆ្លៀតពេលនេះនឹងអធិដ្ឋានដែរណាបងប្អូនខ្លះត្រូវការអធិដ្ឋានគេក៏ណាត់ហើយក៏បានចង់ឲ្យប៉ាអធិដ្ឋានឲ្យហើយប៉ាក៏សូមយកពេលវេលានេះប្រើពេលវេលានេះសម្រាប់ការងារនឹងអរគុណប្រងហើយប៉ាមើលឃើញនៅឆ្នាំនេះកូនប៉ាទាំងអស់គ្នាសិតតអ្នកធំធាត់ណាប៉ាអ្នកថ្មីអានឹងគេនឹងកំពុងតែចាប់ផ្ដើមដើរហើយហើយអ្នកចាស់គេកំពុងតែរីកចម្រើនហើយធំធាត់ហើយហើយជាពិសេសនោះគេកំពុងតែមានអំណរក្នុងការងារបម្រើព្រះអង្គដូចជាប៉ាកាលមុនដំបូងពុះកញ្ជ្រោលក្នុងការងារបម្រើព្រះអង្គនៅមិនស្ងៀមទេស្រីឃ្លានខ្លាំងណាស់ចង់បម្រើការងារព្រះអង្គចង់ដកពិសោធន៍ការព្យាបាលអេមែនហើយបើសិនជាខ្លួនឯងនៅមិនទាន់ស្រីឃ្លានទេមានន័យថាខ្លួនឯងកំពុងតែខ្វះខាតអីមួយហើយអូខេបើខ្លួនឯងនៅតែមិនទាន់ស្រីឃ្លានបម្រើការងារព្រះអង្គទេខ្លួនឯងប្រហែលជាជាប់អំពើបាបណាមួយដែលរំខានឬក៏ហាមឃាត់មិនឲ្យខ្លួនឯងទៅមុខបានអរគុណព្រះអង្គសូមចាប់ផ្ដើមជាមួយនឹងការអធិដ្ឋានអេមែនបាទមានណាត់ជាមួយគេបបានឹងអធិដ្ឋានហើយបបាឲ្យស្ដាប់ទីមទួលខ្លះៗអរគុណព្រះអង្គទីមួយយើងចាប់ផ្ដើមជាមួយនឹងការអធិដ្ឋានសិនអរគុណព្រះអង្គលោបងទៀនពោលោអាឡូអាឡូអានតទៅផងអាឡូអាឡូជំរាបសួរប៉ាបងទៀនពោកូនចាអូខេមែនហើយថ្ងៃនេះប៉ាប៉ាទីឋានឲ្យអ្នកណាគេឲ្យកូនស្រីនោះប៉ាកើតអីកូននឹងហើយកូនឯងចេះអធិដ្ឋានដែរតើខ្ញុំអធិដ្ឋានបានតាមាធូមាធូប៉ាអូខេឥឡូវនឹងកូនឯងយកទឹកមកប៉ាអធិដ្ឋានដើម្បីឲ្យកូននឹងបានទទួលទឹកនឹងយកទឹកមកកូនចាចាំហើយរឿងនឹងប្រហែលថ្ងៃហើយអូខេអត់ជាបញ្ហាទេកូនតាំងចិត្តថាអត់ខានដល់ពេលគាត់ខាងទៅខាងទៅហើយខ្ញុំឥឡូវបានទឹកនៅអលឿនបានហើយប៉ាគេប៉ាអធិដ្ឋានឲ្យចាអាបាព្រះវិតាក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រងាយកូនត្រូវការប្រពោនិងប្រគុណទ្រង់អាបាប្រវីតាប្រងាយសម្រងចាក់ព្រਿੰតាំងក្នុងទឹកនេះខ្លាយជាអំណាចភ្លើងឲ្យខ្លាយជាលោហិតឲ្យខ្លាយជាអំណាចចេស្តានៃព្រះវិញ្ញាណបរិសុទ្ធឲ្យខ្លាយជាវត្តមានព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទឲ្យខ្លាយជា anointing water កូនសូមអរព្រះគុណទ្រង់ដែលព្រះអង្គបានប្រោសសេចក្តីស្រឡាញ់ដែលព្រះអង្គបានចាក់ព្រਿੰតាំងក្នុងទឹកនេះប្រយោជន៍កំចាត់កំចាយវិញ្ញាណអរសារខ្មោចព្រីបិសាយសាសពឹសអសូរកាយឲ្យព្យាបាលអស់ទាំងជំងឺរោគាទាំងអស់កូនសូមអរព្រះគុណទ្រង់ក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទ Amen. Amen.
អាមែនអាមែនអរគុណព្រះកូនអាយុប៉ុន្មានឆ្នាំហើយប៉ុន្មានខែហើយមកខួប2ខែប៉ាហើយគាត់ខ្វះគីឡូប៉ាអត់អីទេកូនឯងផឹកទឹកនឹងទៅហើយបន្តទឹកនឹងក្នុងមាត់គាត់ទៅកំបាច់ឲ្យច្រើននេះណាពេលវាបាវនឹងកូនឯងបន្តលាយទៅហើយបានហើយហើយកូនឯងផឹកទឹកនឹងទៅវាជីហើយអត់មានអីទេអាមែនអូខេហើយក្រោយកុំភ័យកុំព្រួយកូនឯងអធិដ្ឋានបានដូចគ្នាអាមែនអូខេអរគុណព្រះអង្គអូខេអាមែនចាំបងទៀនពូកូនណាព្រះអម្ចាស់ពក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនព្រះអម្ចាស់ពអរគុណព្រះអង្គប៉ាប៉ាសូមឆ្លើយតបនៃសំណួរមួយចំនួនណាដែលកូនប៉ាឆ្លងកាត់មកហើយភាគច្រើនគាត់អត់យល់ឬក៏គាត់មានភាពមិនច្បាស់លាស់តកតងនឹងរឿងការដែលក្អួតអូខេក្អួតតើក្អួតនឹងហេតុអីបានជាក្អួតណាសំណួរសួរថាហេតុអីបានជាក្អួតហើយដល់យ៉ាងទៅបបាសូមធ្វើមេរៀននេះសូមឆ្លើយតបនៃសំណួរនេះហើយបបាឲ្យកូនឯងស្ដាប់មកទីបន្ទាល់ខ្លះខ្លះតកតងនឹងរឿងក្អួតហើយដែលកូនឯងឃើញហោរាទីប៊ីយូស្វាគាត់អធិដ្ឋានឲ្យគេក្អួតគេអីហ្នឹងតើការដែលក្អួតហ្នឹងជាអ្វីអូខេចម្លើយមាន2អូខេទី1ពេលណាយើងក្អួតក្អួតគឺជារបស់ដែលមិនល្អវាចេញមកអូខេរបស់ដែលមិនល្អគឺមានន័យថាមនុគមវេទមន្តអំពើមេរោគអារៈអសោចសត្វតែរបស់ដែលយើងត្រូវក្អួតចេញអ្នកខ្លះក្អួតចេញរបស់ចេញមជ្ឈុលចេញឆ្អឹងចេញឈាមចេញកបិតចេញពោះចេញសត្វល្អិតអូខេសត្វតែជាមន្តគមដែលវាលក្ខណៈក្នុងឋានវិញ្ញាណពេលណាយើងក្អួតចេញមកចេញជាសាច់ឈាមអ្នកខ្លះក្អួតចេញពោះអ្នកខ្លះក្អួតចេញឆ្លើងអ្នកខ្លះក្អួតចេញឈាមអូខេមូលហេតុអីបានក្អួតព្រោះពេលណាព្រះអង្គអធិដ្ឋានវិញ្ញាណនឹងវាត្រូវតែត្រឡប់ជាសាច់ឈាមវិញដើម្បីចេញពីរូបរាងកាយនឹងផ្លូវដែលចេញមាន7អូខេភាគច្រើន 90% ចេញតាមមាត់អូខេមានចេញតាមច្រមុះចេញតាមស្រតិជាចេញតាមភ្នែកចេញតាមផ្លូវក្រោមណាចេញតាមផ្លូវក្រោមនឹងមានទាំងខ្យល់មានទាំងកាកក៏មានមានទាំងរបស់រាវក៏មានអូខេអ្នកខ្លះបត់ជើងតូចរៀបនោមអ្នកខ្លះរៀបអ្នកខ្លះចេញខ្យល់អូខេនិយាយឲ្យអស់សេចក្តីទៅអត់មានភាពអៀនខ្មាស់អត់មានភាពលាក់លៀមទៀតទេប៉ុន្តែ 90% គឺចេញតាមមាត់ជាទ្វារដែលស្រួលហើយបើយើងចង់រឹតតែច្បាស់យើងមិនដេញឲ្យវាចេញតាមខាងលើមកណាឧទាហរណ៍ថាគេជាមនុស្សស្រីផងនៅសាលារៀនក៏នៅកន្លែងមួយដែលអត់សមរម្យនឹងរៀបមូលប៉ុន្តែ prophet ទីបិសូស្វាឬក៏ទៅកន្លែងនេះ prophet អត់រើសឲ្យវាចេញផ្លូវណាក៏ដោយប៉ុន្តែឲ្យតែចេញឃើញទេការដែលក្អួតការដែលរៀបមូលការដែលចេញនេះគឺជារបស់ដែលមិនល្អអូខេជួនកាលយើងកំពុងតែញ៉ាំអីហើយយើងក្អួតជួនកាលអត់បានក្អួតរបស់ដែលយើងញ៉ាំទេគឺក្អួតឈាមទៅវិញឃើញទេមានន័យថាឋានវិញ្ញាណត្រឡប់ទៅជាឋានសាច់ឈាមហ្នឹងវាក្អួតចេញមកហើយយើងអត់ដែលញ៉ាំកែវឧទាហរណ៍យើងមិនដែលញ៉ាំកែវទេដល់ក្អួតចេញមកចេញជាកែវឬក៏ក្អួតចេញមកចេញជាមជ្ឈុលអាហ្នឹងសត្វតាមមន្តគមអូខេ
hay trâu tại cuộn cũng mọi tục hai đây và pha này dây đứng nếp rô côn phá mùi chùm nún gọt chứng ngọt gọt chứng ngọt hai gọt ở chứ bạc ta hai đây cuộn hai bê khá gọt sẽ đạp mê riêng phá cuộn và phá đánh này nó gọt lưu dùm lên phá gọt cuộn nên hai vị nhiên đại việt lư sầm lên hào ra, bên hào ra thì than tại mũi, on nẹn na để lư sầm lên hào ra, tu tu tại ngõ, ao tại cây lư, ao tại cây lư sầm lên hào ra, ok, ao tại lư sầm lên hào ra, chẳng mình còn anh trong tu tu ca động đói còn anh chặn video chat chat tại, hãy bao cái sầm lên nhảy khang khang tại, hãy đặt nông pre về hi, hãy còn anh chăm mở tờ មាន មនុស្ស ច្រើន ណាស់ ដែល ក្អួត អ្នក ខ្លះ ញ័រ អ្នក ខ្លះ ប្រកាច់ អ្នក ខ្លះ ដួល រហូត ដល់ ស្លប់ មូលហេតុ អី អរៈ វា រើ ចេញ តាក់ទង រឿង ស្លប់ មូលហេតុ អី បាន ជា ស្លប់ អូខេ ស្លប់ មាន 2 ស្លប់ ទី 1 គឺ ដោយសារ អំណាច ព្រះ ចេស្តា ព្រះ អង្គ សកត់ដល់យ៉ាងទៅយើងទទួលខ្លាំងពេករហូតទាល់តែកាយយើងទប់លេងបានធ្វើឲ្យយើងស្លប់នេះជាទី1ទី2ស្លប់នៅពេលណាអរៈវារើចេញពេលណាអរៈវារើចេញវាដកហូតគេហៅថាមពលខ្លះកម្លាំងខ្លះពីរូបរាងកាយយើងធ្វើឲ្យយើងដួលស្លប់ដល់ភ្ញាក់ឡើងអត់ដឹងក្តីអីទេមិនដឹងជាយ៉ាងម៉េចមិនដឹងជាយ៉ាងណាណាប៉ាប៉ាធ្លាប់ប្រតិឋានឲ្យគេរហូតប៉ាប៉ានិយាយជាមួយវិញ្ញាណហ្នឹងហើយក្រោយមកកូនព្រះអង្គមួយហ្នឹងដួលស្លាប់ដល់ភ្ញាក់ឡើងមីងមៀងមីងមៀងមីងមៀងអត់ដឹងអត់យល់អីទេភ័យថារឿងរាវយ៉ាងម៉េចអីយ៉ាងម៉េចប៉ាប៉ាក៏បញ្យល់ទៅថាមិនគុណអរៈវាចូលហើយវាឬចេញទៅហើយកូនឯងស្លាប់កុំឲ្យភ័យកុំឲ្យតក់ស្លុតរឿងដែលស្លាប់នេះជារឿងមួយល្អទាំងសងខាងពេលណាយើងទទួលព្រះវិញ្ញាណបរិសុទ្ធខ្លាំងអាចឲ្យយើងស្លាប់ពេលណាមានវិញ្ញាណអសារៈអសោចរើចេញច្រើនធ្វើឲ្យយើងស្លាប់ស្លាប់មួយនោះគឺស្លាប់នៅពេលណាអរៈវាត្រួតត្រាលើរាងកាយហើយនិយាយជាមួយហោរាហោរាបង្គាប់បញ្ជានិយាយវានិយាយជាមួយពេលហ្នឹងមនុស្សហ្នឹងអត់នៅនឹងទេហើយពេលហោរាដេញមនុស្សហ្នឹងចង់ស្លប់ឬក៏ស្លប់តែម្ដងអូខេកុំឲ្យភ័យកុំឲ្យតក់ស្លុតអ្នកខ្លះទៀតគាត់ណាស់ដើរប៉ះហោរាមិនដឹងជាមូលហេតុអីគាត់ឆក់យកអំណាចប្រងបានគាត់ប្រកាច់ត្រុតហើយដួលស្លប់ជួនកាលមិនស្លប់ក៏ខ្លួនប្រានគាត់ញ័ររហូតរហូតទាល់តែគាត់ស្លប់ឬក៏រហូតទាល់តែព្រះវិញ្ញាណបោះសុតឈប់ធ្វើការបានគាត់ទប់ខ្លួនប្រានវិញកុំឲ្យភ័យកុំឲ្យតក់ស្លុតក្នុងការងារនេះអូខេចឹងកូនប៉ាគាត់មានប្រតិកម្មច្រើនហើយជាផ្សេងថ្មីថ្មីពេលណាគាត់ថ្មីគាត់ភ័យហើយប៉ាថាកុំឲ្យភ័យជាព្រះវិញ្ញាណបោះសុតទេដោយប៉ាពេលណាប៉ាទទួលព្រះមានបោះសុតដៃប៉ាញ័រកាលប៉ាទទួលព្រេងតាំងមុនដំបូងញ័រដេកក៏ញ័រញ័ររហូតញ័រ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 រហូតដល់កូនប៉ាមួយនោះក៏អត់ញ័រដៃលេតែញ័រក៏ពេះគូតដល់យ៉ាងទៅគាត់ភ័យគាត់ហើយប៉ាអធិដ្ឋានទៅថាកូនមិនដែរគាត់ថាអត់ទេញ័ររហូតហើយគាត់បារម្ភខ្លាចអរៈអសោចូលថាអត់ទេមែនទេគឺជាព្រះវិញ្ញាណបរិសុទ្ធទីអូខេបើសិនជាមានបបាក់ដេញវាគួរតែចេញហើយតែអ្នកខ្លះក្តៅជើងដូចកូនប៉ានៅនេះគាត់ក្តៅជើងអ្នកខ្លះក្តៅដៃអ្នកខ្លះក្តៅខ្នងអ្នកខ្លះស្រីវឆ្អឹងខ្នងសិតតែជាសញ្ញាដើម្បីឲ្យយើងដឹងថាព្រះវិញ្ញាណបរិសុទ្ធកំពុងតែធ្វើការកុំឲ្យភ័យកុំឲ្យតក់ស្លុតអូខេប៉ាប៉ាកូនឯងស្ដាប់ទីបន្ទាល់ខ្លះខ្លះអូខេជំ
ម្រាបសួរប៉ាប៉ាអញ្ចេះខ្ញុំអាទិត្យមុនណាខ្ញុំស្ដាប់ព្រះបន្ទូលអត់មានចោលទេក្អួតក្អួតក្អួតតោះតែចប់មេរៀនបានឈប់ក្អួតអើយខ្ញុំមកដឹងថានិយាយយ៉ាងម៉េចហើយលោកគ្រូហ្នឹងគាត់នៅគាត់ប្រវៀនណាប្រវៀនកូរ៉េណាហើយគាត់គាត់រៀនខ្មែរហើយនឹងជនជាតិខ្មែរហ្នឹងគាត់ចែកចាយព្រមទូលប៉ាដឹងថាយ៉ាងម៉េចទេស្ដាប់អត់ចូលស្ដាប់អត់ចូលហ្មងស្ដាប់ទៅក្អួតក្អួតខ្លាំងក្អួតយ៉ាងអាខ្លាំងហ្មងណាហើយដល់ពេលអញ្ចឹងខ្ញុំមកដឹងថាត្រូវធ្វើយ៉ាងម៉េចហើយឈឺក្បាលមកមកអញ្ចឹងខ្ញុំអត់បានទៅស្ដាប់ព្រមទូលផងខ្ញុំនៅខាងក្រៅតោះតែចប់ហោះចប់ហើយខ្ញុំលែងក្អួតបាត់ហើយក្អួតថាអត់មានអស់កម្លាំងទេប៉ានឹងស្លាប់ចាអត់មានកម្លាំងអីអូខេក្អួតមានពីរដូចប៉ានិយាយអញ្ចឹងអូខេក្អួតទី1គឺពេលណាព្រះវិញ្ញាណបរិសុទ្ធយើងមកគង់សន្ធិដ្ឋហ្នឹងធ្វើឲ្យយើងធ្វើឲ្យអរៈអសោចេញក្អួតទី2ដែលប៉ាប៉ាមិនទាន់បាននិយាយប៉ាប៉ានឹងនិយាយលើកនេះក្អួតទី2គឺក្អួតប្រឆាំងនឹងមន្តគមឬក៏ប្រឆាំងនឹងអរៈមានន័យថាពេលកូនឯងស្ដាប់ព្រះមន្ទូលកូនឯងចាប់ដើមក្អួតវាអាចមាន2ដូចប៉ានិយាយចឹងវាអាចគ្រូដែលចែកចាយមេរៀននឹងមានមន្តគមមានន័យថាមន្តគមនឹងមកប៉ះដល់យើងប៉ះនឹងតិចយើងយើងចាប់ដើមក្អួតអូខេប៉ាប៉ាលើកឧទាហរណ៍ប្រហែលដូចមួយខែមុនមួយខែមុនប៉ាប៉ាទៅ live វីដេអូនៅផ្ទះកូនយ៉ាអូខេហើយមានអ្នកថ្មីចូលនឹងហើយកូនទូចគាត់យកប្អូនស្រីមកហើយគាត់ត្រឡប់ទៅវិញហើយគាត់បង្ហោះអមុនគមមកហើយគេនាំគ្នាអានអានអត់ដាច់អូខេមុនគមនឹងបោះមកតាមទូរស័ព្ទហ្នឹងគេនាំគ្នាអានអានអត់ដាច់ដល់ប៉ាអានប៉ាប៉ាអានដាច់ប៉ុន្តែប៉ាអត់ទាន់ដឹងភ្លាមថាជាមុនគមទេដល់ប៉ាអានហើយប៉ាមានអារម្មណ៍ថាទៅទុបទឹកក្អួតនៅនោះមានន័យថាមុនគមដែលប៉ាអានហ្នឹងប៉ាប៉ាទៅខ្ជិះចោលក្នុងបន្ទប់ទឹកតបប៉ាប៉ាចេញពីបន្ទប់ទឹកវិញប៉ាប៉ាប្រាប់កូនថាកុំនាំគ្នាអានមុនគមហ្នឹងដល់យើងទៅឲ្យ delete ឲ្យលុបចោលឃើញទេអញ្ចឹងមិនថាការក្អួតវាមាន2ទី1ព្រះវិញ្ញាណបោះសត្វធ្វើការខាងក្នុងបោះសម្អាតយើងឲ្យក្អួតទី2យើងតតាំងជាមួយនឹងមុនគមវេទមន្តឬក៏សត្រូវឬក៏អំពើបាបឧទាហរណ៍ខ្លួនឯងកំពុងតែចាយចាយមេរៀនឬក៏កំពុងតែអានព្រះគម្ពីរឬក៏កំពុងតែអធិដ្ឋានដល់យើងទៅខ្លួនឯងលឺភ្លេងលោកីណាអូនបងស្នេហាអូនបងលងលូចលងអីខ្លួនឯងចាប់ដើមក្អួតមានន័យថាតិចខ្លួនឯងទទួលប៉ុន្តែមាត់ខ្លួនឯងអ្នកខ្ជិះវាចេញឃើញទេនេះហើយក៏ជាការក្អួតទី2ដែរចាំមិនថាការក្អួតឲ្យតែយើងក្អួតគឺល្អទេអូខេក្អួតទី1គឺព្រះអង្គបោះសម្អាតរូបរាងកាយយើងឲ្យចេញរបស់កខ្វក់ដែលមិនល្អក្អួតទី2គឺយើងទប់ទល់ជាមួយនឹងមន្តគមឬក៏វេទមន្តឬក៏អំពើឬក៏អំពើបាបណាមួយដែលវាចូលតាមវិជ្ជាយើងក្អួតចេញឬក៏ចូលតាមភ្នែកយើងក្អួតចេញអូខេដូចគាត់នេះគាត់ថាគាត់ស្ដាប់ព្រះបន្ទូលហើយគាត់ចាប់ដើមក្អួតអាចមាន2បើសិនជាគ្រូនឹងគាត់មានមន្តគមព្រះវិញ្ញាណបរិសុទ្ធនៅខាងក្នុងបដិសេធមន្តគមនឹងធ្វើឲ្យគាត់ក្អួតចេញឬមួយទៀតបើសិនជាលោកគ្រូនឹងគាត់មានអំណាចគាត់ស្ដាប់ទៅព្រះបន្ទូលចូលទៅខាងក្នុងរូបរាងកាយគាត់ទៅដេញអាវិញ្ញាណដែលសេសសល់ហ្នឹងអំពើអរៈឬក៏របស់ដែលសេសសល់ខាងក្នុងនឹងធ្វើឲ្យគាត់ក្អួតឃើញទេខ្ញុំថាការក្អួតល្អទាំងអស់ប៉ុន្តែមានលក្ខណៈ2យ៉ាងខុសគ្នាអូខេពេលណាយើងមានព្រះវិញ្ញាណបោះសុតនឹងហើយថាព្រះវិញ្ញាណបោះសុតការពារហ្នឹងនៅពេលណាយើងឮរបស់មិនល្អឬយើងឮមន្តអាគមយើងចាប់ដើមក្អួតមិនមែនយើងចាញ់ទេហើយក៏មិនមែនយើងចោះញោមវាដែរមិនមែនទេយើងក្អួតដោយសាររបស់នោះវាចូលកន្លែងណាមួយមានន័យថាវាចូលតាមភ្នែកឧទាហរណ៍ខ្លួនឯងមើលកុនដល់មើលកុនពាណិជ្ជកម្មមកដូចវាមានរឿងអហិភិសសូម្បីតែមើលកុនក៏ខុសទៅហើយហើយដូចនេះពាណិជ្ជកម្មអហិភិសមកខ្លួនឯងចាប់ដើមចឹងអោមានន័យថាព្រះវិញ្ញាណបោះសុតនៅខាងក្នុងបដិសេធធ្វើឲ្យខ្លួនឯងក្អួត
ក្អួតមន្តអាគមនឹងចេញមកគ្រោះថ្នាក់ណាស់ដែលបងប្អូនអត់មានព្រះវិញ្ញាណបរិសុទ្ធមូលហេតុអីពេលណាយើងអត់មានព្រះវិញ្ញាណបរិសុទ្ធយើងអាចទទួលរបស់នឹងអត់ក្អួតអតិហកុនអាហភិះចេញមកផ្លេតឬក៏ពាណិជ្ជកម្មមួយរបៀបអាហភិះគាត់អាចចាប់អារម្មណ៍ឯងហើយគាត់ឯងនៅតែមើលអញ្ចឹងពីព្រោះអត់ប្រតិកម្មមានន័យថាគាត់ឯងអត់មានព្រះវិញ្ញាណបរិសុទ្ធការពារទេប្រហែលជាព្រះវិញ្ញាណបរិសុទ្ធកំពុងតែដកខ្លួនចេញពីគាត់ឯងហើយឬនេះជាការពិតបើគាត់ឯងមានព្រះវិញ្ញាណបរិសុទ្ធការពារទី1ពេលណាគាត់ឯងមើលរបស់អ្វីដែលមិនល្អគាត់ឯងនឹងប្រតិកម្មហើយជាពិសេសនោះគាត់ឯងច្បាស់ជាអត់ចង់មើលរបស់នឹងទេអូខេនៅតាម Facebook គឺជាគេហៅថាជាទឹកដីរបស់វាហើយដែលយើងបង្កើត Facebook ដែលប៉ាកំពុងតែនិយាយតាម Facebook នេះគឺជាទឹកដីរបស់វាហើយដូច្នេះវារំលែងតែជាកម្មសិទ្ធិរបស់វាយើងថាយើងអតិថានមែនអតិថានប៉ុន្តែជាកម្មសិទ្ធិរបស់វាអូខេវាអាចដាក់ពាណិជ្ជកម្មវាអាចដាក់បច្ចុប្បន្ននេះវាដាក់តែ game ហើយនឹងល្បែង casino វាដាក់ហើយបងប្អូនអត់ប្រយ័ត្នវាចូលផ្លុកហើយបើអត់មានព្រះវិញ្ញាណបោះសុតការពារបងប្អូនអត់ក្អួតអត់ក្អែចេញទេសង្ងំនៅនឹងឯងហើយបើបងប្អូនអត់ដេញទៀតអត់អតិថានដេញទៀតវានៅនឹងឯងសន្សំតិចរហូតតតិចច្រើនពេលហ្នឹងវាវាយផ្ដួលតែម្ដងអូខេចាំមើលខាងការក្អួតនេះជារឿងមួយដ៏ល្អហើយឲ្យយើងយល់មានលក្ខណៈពិសេស2ទី1ព្រះវិញ្ញាណបរិសុទ្ធបោះសម្អាតលាងពីខាងក្នុងទី2គឺប្រតិកម្មព្រះវិញ្ញាណបរិសុទ្ធទប់ស្កាត់កុំឲ្យមានមន្តអាគមចូលដល់រូបរាងកាយចូលដល់ព្រះវិហារចូលដល់ដំណាក់របស់ព្រះនឹងពេលណាបងប្អូនមានព្រះវិញ្ញាណបរិសុទ្ធអាមែនរឿងដួល2ឧទាហរណ៍បបាអតិថានបបាផ្លុំអញ្ចឹងគេដួលមានន័យថាអំណាចព្រះវិញ្ញាណបោះសុតបានប៉ះដល់គេដួលអានឹងគេហៅថាទទួលព្រេងតាំងទទួលការទទួលអំណាចព្រះវិញ្ញាណបោះសុតនឹងដល់ចឹងទៅព្រះវិញ្ញាណបោះសុតសង្កត់លើរូបរាងកាយនឹងមិនឲ្យកម្រើកពីព្រោះហេតុអីពីព្រោះរូបរាងកាយទ្រូទ្រង់អំណាចព្រះវិញ្ញាណបោះសុតមិនបានរហូតទៅតែគាត់ទុនដៃទុនជើងដួលនេះគេហៅដួលទី1ដួលទី2គឺអរៈអរៈពេលណាវារើចេញពីរូបរាងកាយរូបរាងកាយបុគ្គលម្នាក់ម្នាក់វាទាញឥទ្ធិពលធម្មពលកម្លាំងខ្លះចេញពីរូបរាងកាយពេលណាវាចេញវាបិជ្រៀតគ្នាចេញណាពីព្រោះវាទប់អត់បានព្រមមានបោះសុតដេញវាហើយដូច្នេះវារត់បិជ្រៀតគ្នាចេញរហូតតទៅមនុស្សនឹងដួលឃើញនេះការដួលទី2អរៈវាបិជ្រៀតគ្នាចេញវារើចេញធ្វើឲ្យមនុស្សដួលហើយទីមួយទៀតគឺទទួលអំណាចព្រះវិញ្ញាណបរិសុទ្ធព្រះជាស្ដាព្រះអង្គសង្កត់លើរូបរាងកាយរហូតទាល់តែរូបរាងកាយលើកដៃលើកជើងអត់បានអាមែនទី3រឿងញាក់ញ័រញាក់ជារឿងមួយធម្មតាអូខេជារឿងមួយធម្មតាដែលបងប្អូនញ័រញាក់គឺជាអ្នកខ្លះអត់ញ័រអ្នកខ្លះក៏អត់ញាក់ដែរប៉ុន្តែមានព្រះវិញ្ញាណបរិសុទ្ធដូចគ្នាប៉ុន្តែបើបងប្អូនញ័រហើយនឹងញាក់ញ័របបេមាត់ញ័រដៃញ័រជើងញ័រស្មាញ័ររូបរាងកាយទាំងមូលមកកុំឲ្យភ័យហើយបើបងប្អូនអត់ញ័រក៏កុំឲ្យភ័យអូខេការទទួលខុសគ្នានេះជាសញ្ញានៃព្រះវិញ្ញាណបរិសុទ្ធទេអរគុណបងរឿងមួយទៀតបាចង់និយាយគឺមិញភ្លេចបាត់ទៅមើលមានញ័រមានញាក់សើចការដែលសើចហាឡេលូយ៉ាសើចគឺជាវិញ្ញាណរបស់ព្រះណាវិញ្ញាណរបស់ព្រះខុសពីព្រះវិញ្ញាណបរិសុទ្ធបន្តិចវិញ្ញាណរបស់ព្រះដើរតួជាដើរជួពេលណាយើងធ្វើការងារអីត្រូវពេលណាយើងនិយាយអីត្រូវពេលណាយើងបំពេញភារកិច្ចត្រូវ
អំណរពីខាងក្នុងធ្វើឲ្យយើងសើចរូបរាងកាយយើងអត់បានសើចទេប៉ុន្តែព្រះសើចជាមួយយើងធ្វើឲ្យខ្លួនប្រាណយើងទន់អស់ហើយហើយទប់មិនចង់បានយើងអាចទប់បានមិនថាមិនបានទេទប់សឹងតែមិនចង់បានមិនទាន់សឹងតែមិនបានអូខេការដែលសើចនេះគឺវិញ្ញាណរបស់ព្រះអ្នកខ្លះមានអ្នកខ្លះអត់ទេអ្នកខ្លះមានតែព្រះវិញ្ញាណបរិសុទ្ធអត់មានវិញ្ញាណរបស់ព្រះទេអូខេប៉ាប៉ាលើកឧទាហរណ៍មួយថ្មីថ្មីនេះពី3អាទិត្យមុនដែលប៉ាទៅផ្ទះកូនមឿនហើយប៉ាប៉ាធ្វើវីដេអូចប់ហើយព្រះអង្គចាក់ប្រេងតាំងឲ្យប៉ានៅពេលនោះហើយនៅពេលនោះប៉ាប៉ាដឹងថានេះជា anointing ព្រះអង្គចាក់ប្រេងតាំងឲ្យរហូតតែប៉ាស្រីវខ្លួនអស់ហើយហើយប៉ាប៉ាប្រាប់ថាអ្នកមកទទួលទាំងអស់គ្នាមកពេលនោះខ្លួនប្រានប៉ាពេលប៉ាប៉ានិយាយថាប៉ាប៉ាទទួល anointing ហ្នឹងវ៉ាវ I feel anointing ប៉ាប៉ានិយាយភាសានឹងថាខ្ញុំមានអារម្មណ៍ថាព្រះអង្គចាក់ប្រេងតាំងមកដឹងមែនទេដល់យ៉ាងទៅកូនប៉ាចាប់ដើមមកចាប់ដៃណាហើយកូនវឿនគាត់ថាគាត់ទប់ខ្លួនគាត់ចង់បាស់ជើងទៅគាត់ចង់ខ្ទាតគាត់ចង់ដួលបាស់ជើងឯងគាត់និយាយចឹងណាហើយប៉ាប៉ាចាប់ដៃទាំងអស់គ្នាហើយម្នាក់ប៉ាប៉ាសួរតែមានអារម្មណ៍ម្នាក់ម្នាក់ប៉ាប៉ាដឹងថាពេលនោះទទួលខ្លាំងមែនទែនហើយរូបរាងកាយប៉ាចាប់ដើមសើចសើចឃើញទេសើចគឺជាអំណរគឺជាវិញ្ញាណរបស់ព្រះសើចជំនួសប៉ាហើយព្រះអង្គក៏បញ្ជាក់ថាកូនឯងកំពុងតែត្រូវហើយនេះហើយដែលថាការដែលសើចអូខេសើចនេះមិនមែនខ្លួនប្រាណយើងចង់សើចទេដូចភាសាដតីនឹងមិនមែនខ្លួនប្រាណយើងនិយាយភាសាដតីទេគឺវិញ្ញាណរបស់ព្រះអ្នកនិយាយហើយការសើចនេះដូចគ្នាគឺជាអំណោយទានបងប្អូនណាតើតែមានវិញ្ញាណរបស់ព្រះមិនយើងសើចទៅបានការសើចនេះគឺបញ្សបញ្ជាក់ថាឲ្យយើងពេលណាយើងធ្វើត្រូវនិយាយត្រូវមានអំណរពុះគ្រប់ជ្រុលមកសើចអូខេប៉ាប៉ានឹកចាំទី1ពេលប៉ាប៉ាអត់ទាន់ដឹងប្រហ្វេតអេតទេអ្នកប្រាប់ថាហេតុអីខ្ញុំសើចអញ្ចឹងប្រហ្វេតអេតថានេះជាវិញ្ញាណរបស់ព្រះ Spirit of God អូខេជាវិញ្ញាណរបស់ព្រះទេអំការមុនបងប៉ាប៉ាអត់យល់ដូចគ្នាទេអឺពេលនឹងចេះទេប៉ាប៉ាល្ងាចឡើងរដូវក្តៅប៉ាប៉ាចូលចិត្តទៅទិញកាហ្វេតាមពិតមានកាហ្វេទេទៅទិញកាពូឈីណូក្លាសេណាកាពូឈីណូក្លាសេគឺកាពូឈីណូដែលគេវាយទៅជាទឹកកកអូខេប៉ាប៉ាបើកឡានចេញទៅបន្ទាប់មកប៉ាប៉ាទៅអឺបើកឡានប៉ាប៉ាវៀងខាងក្រោយមានប៉មួយមានសួនមួយហើយប៉ាប៉ាឃើញគេអឺរុញតែណាយើងឃើញយើងប៉ាប៉ាដឹងថាគាត់នឹងអត់មានផ្ទះនៅទេដល់យ៉ាងទៅប៉ាប៉ាទិញកាពូឈីណូ2សម្រាប់ឲ្យប្រពន្ធឲ្យម៉ាមី1ហើយឲ្យប៉ា1ប៉ុន្តែអរគុណប្រងនៅពេលនោះប៉ាប៉ាចែករំលែកផខ្លួនឯងឲ្យទៅគាត់ហ្នឹងហើយប៉ាប៉ាអោបគាត់ថាប្រងប្រទានពរហើយអរគុណប្រងឲ្យខ្លួនប្រានគាត់មិនក្អូបទេគឺគេហៅថាក្លិនមានក្លិននៅជាប់ខ្លួនប៉ុន្តែអរគុណប្រងដែលប៉ាបានអោបគាត់ដោយអត់មានរើសអើងមិនតិចអូកូនប៉ាអំណរមែនទេនៅពេលណាយើងធ្វើត្រូវទឹកភ្នែកក៏ហូរសើចក៏សើចយំក៏យំហើយបើកឡានបណ្ដើរយំផងសើចផងហើយប្រងមានព្រះបន្ទូលថាកូនឯងធ្វើត្រូវគាត់ណាឮប្រពន្ធហ្នឹងសើចសើចឡើងចុកពោះបើកឡានមិនចង់កើតសើចគុណឯងយល់ពាក្យថាសើចចុកពោះទេគឺសើចហើយខ្លួនឯងអត់សើចទេម្នាក់ទៀតសើចម្នាក់ទៀតសើចហ្នឹងគឺវិញ្ញាណរបស់ព្រះដែលខ្ចីរូបរាងកាយប៉ាសើចយើងនិយាយចេះឲ្យយល់ចុះដោយគុណឯងនិយាយភាសាដតីហ្នឹងគឺវិញ្ញាណរបស់ព្រះអ្នកនិយាយភាសាដតីជាមួយវិញ្ញាណគុណឯងហ្នឹងការសើចដូចគ្នាដល់យ៉ាងទៅភ្នែកប៉ាហៀទឹកភ្នែកមកជោគពេញផ្ពាល់ហើយសើចក៏សើចយំក៏យំដោយអំណរហើយព្រះអង្គមានព្រះបន្ទូលមកថា
ថាខ្លួនឯងធ្វើត្រូវហើយប៉ាប៉ាបើកឡានទៅហួសគាត់បន្តិចប៉ាប៉ាឈប់ងក់ឈប់ឡានកដាលផ្លូវប៉ាប៉ាអត់មានខ្វល់ថាគេកំភ្លេគេអីព្រោះពេលយប់ចឹងអត់សូវមានមនុស្សឯងដល់ចឹងទៅប៉ាប៉ាបើកទ្វារឡានប៉ាប៉ាហុចកាពូឈីណូក្លាស៊ីអាកូពូឈីណូត្រជាក់ហ្នឹងឲ្យទៅគាត់មួយអោបគាត់អោបដោយស្រឡាញ់ហើយប្រាប់ថាព្រះយេស៊ូវស្រឡាញ់អ្នកព្រះអង្គប្រទានពរដល់អ្នកគ្រាន់តែប៉ុណ្្នឹងទេគ្រាន់តែប៉ុណ្្នឹងទេព្រះអង្គប្រទានពរឲ្យហើយរូបរាងកាយប៉ាសើចឡើងទុនគណៃនឹងតើពេលណាយើងសើចហ្នឹងឆ្ងល់ថាហេតុនេះខ្ញុំសើចទៅកើតកាយយើងគិតអញ្ចឹងប៉ុន្តែវិញ្ញាណរបស់ព្រះនៅតែបន្តការសើចហើយទឹកភ្នែកនឹងហូរមកពីណាទីអត់ដឹងទេគឺហូរមកដោយឯងឯងជោគផ្ពាល់អស់ហើយជូតហើយនៅទៀតហើយសបោនឹងក៏វាហៀអាទឹកភ្នែកនឹងក៏វាហៀហើយសើចហើយមានអំណរណាស់នេះគេហៅគេហៅវិញ្ញាណរបស់ព្រះអូខេនៅពេលណាយើងអធិដ្ឋានឲ្យគេជាគេថ្លែងអំណរអរគុណខ្លួនប្រាណយើងចាប់ដើមសើចនៅពេលណាយើងដេញអរៈអូខេហើយអរៈវាតមាត់ហើយយើងចាប់ដើមសើចវិញ្ញាណរបស់ព្រះកំពុងតែធ្វើការជាមួយនឹងអរៈមានពេលមួយនោះប៉ាប៉ាសើចសើចទៅនឹងអ្នកណានេះគាត់ថាលោកគ្រូសើចដូចចម្លែកម្ល៉េះពីព្រោះវាអត់ចេញពីបេះដូងវាអត់ចេញពីរូបរាងកាយប៉ាប៉ានេះដល់ចឹងទៅការដែលសើចរបៀបចម្លែកអេមែនសង្ឃឹមតាមមេរៀនថ្ងៃនេះការដែលប៉ាបញ្ញុលថ្ងៃនេះធ្វើឲ្យកូនឯងភ្លឺភ្នែកបន្តិចកុំឲ្យមានភាពសង្ស័យកុំឲ្យភ័យខ្លាចនៃអំណោយទាននេះពីព្រោះសិតតែជារបស់ល្អល្អទេអេមែនប៉ាប៉ាសង្ឃឹមថាកូនឯងមានវិញ្ញាណរបស់ព្រះណាមានព្រះវិញ្ញាណបរិសុទ្ធហើយមានវិញ្ញាណរបស់ព្រះអ្នកខ្លះសួរថាតើវិញ្ញាណរបស់ព្រះហើយនិងព្រះវិញ្ញាណបរិសុទ្ធខុសគ្នាយ៉ាងណាអូខេព្រះវិញ្ញាណបរិសុទ្ធទ្រង់ធ្វើការជាមួយយើងទ្រង់ធ្វើការជាមួយយើងប្រោះជំងឺដេញអរៈប្រូហ្វេសាយទូទាយថ្លែងទំនាយគឺជាព្រះវិញ្ញាណបរិសុទ្ធវិញ្ញាណរបស់ព្រះធ្វើគឺជាតកតងនឹងរឿងអំណររបស់ព្រះវិញ្ញាណរបស់ព្រះសំដែងនៃការរីករាយសំដែងនៃការអរសប្បាយនិយាយទៅគឺជាព្រះគុណព្រះពរនេះហើយគេហៅថាវិញ្ញាណរបស់ព្រះហើយពេលណាយើងមានវិញ្ញាណរបស់ព្រះយើងដឹងថាការងារដែលយើងពេលណាព្រះអង្គសើចហ្នឹងយើងដឹងថាយើងកំពុងតែធ្វើត្រូវប៉ាប៉ាមានវិញ្ញាណរបស់ព្រះហើយដូច្នេះពេលខ្លះប៉ាប៉ាសើចអត់ទំនងហើយអត់ទំនងពីព្រោះមិនមែនជាប៉ាអ្នកសើចគឺវិញ្ញាណរបស់ព្រះអ្នកសើចហើយប៉ាដឹងថាត្រូវអូខេមានកូនប៉ាមួយប្រហែលមានព្រះបន្ទូលឈ្មោះកន្លែងនេះឈ្មោះស្រាលស្រាលទេអូខេអត់ឈ្មោះធ្ងន់ទេកន្លែងនេះអូខេបើសិនជាកូនឯងលើកដៃមកប៉ាអធិដ្ឋានឲ្យកូនឯងនឹងបាត់ដែរបើមិនចឹងទេកូនឯងមើលតែមេរៀនប៉ាបន្តិចទៀតនឹងបាត់ខ្លួនឯងហើយប្រងទៀនតោះអូខេប៉ាឲ្យកូនឯងស្ដាប់ទីបន្ទាល់ម្នាក់ទៀតចុះអូខេស្ដាប់ថ្មីថ្មីចុះអូខេជម្រាបសួរប៉ាប៉ាកូនមានទីបន្តប្រាប់ប៉ាប៉ាថាកូនលើចម្លែកឲ្យប្លែកឲ្យអស្ចារ្យក្នុងចិត្តឲ្យថាព្រះវិញ្ញាណធ្វើការអាចារ្យចំពោះកូនឲ្យកូនចេះនិយាយភាសាដតីច្រើនប្រទេសហើយចេះនិយាយភាសាទូតព្រះទៀតភាសាផ្សេងនឹងខុសពីភាសាដតី
ហើយចេះឥឡូវចេះច្រៀងចម្រៀងភាសាដតីទៀតពិតជាអស្ចារ្យមែនគុណសប្បាយចិត្តបានចេះច្រៀងភាសាដតីច្រៀងបទអីក៏ចេះភាសាដតីដែរឥឡូវឲ្យទៅច្រៀងបទសរសើររំកាំងព្រះហើយអស្ចារ្យពីនោះទៀតបបបបាយទាំងវិញអស្ចារ្យជាងនោះទៀតវិញ្ញាណព្រះអង្គផងអពព្រះវិញ្ញាណចេះម៉ាសាទៀតអូម៉ាសាកូនក្រែកក្រែកក្រែកតាក៏លើដល់តែគួរថាព្យាបាលព្រះអង្គព្យាបាលគឺម៉ាសាទាំងអស់ទាំងភ្នែកមាត់ច្មោះជាកកាច់អរគុណព្រះអង្គអូខេម៉ាសាអូខេនេះកូននេះទទួលរបៀបម៉ាសាអូខេអរគុណព្រះអង្គគឺជាកុំឲ្យភ័យខ្លាចកុំឲ្យតក់ស្លុតអូខេណុចសុប៉ាថាចោះយំវិញអូខេសើចនឹងយំដូចគ្នាកូនដូចប៉ានិយាយមិញអញ្ចឹងពេលប៉ាមានអំណរវិញ្ញាណរបស់ព្រះយំធ្វើឲ្យប៉ាយំហើយសើចហើយមិនមែនយើងអ្នកយំមិនមែនយើងអ្នកសើចគឺជាវិញ្ញាណរបស់ព្រះហើយតែកូនឯងមានអាកប្បកិរិយាអញ្ចឹងគឺកូនឯងមានវិញ្ញាណរបស់ព្រះហើយអូខេនៅរូបរាងកាយប៉ានេះអ្វីដែលប៉ាដឹងអូខេគឺទី1មានវិញ្ញាណខ្លួនឯងទី2មានវិញ្ញាណហោរាទី3មានវិញ្ញាណរបស់ព្រះមានព្រះវិញ្ញាណបរិសុទ្ធអូខេ4ប៉ុន្តែអាចមានផ្សេងទៀតអូខេប៉ុន្តែប៉ាអត់ទាន់មានការបើកសម្ដែងអ្វីដែលប៉ាដឹងនេះគឺ4នៅក្នុងរូបរាងកាយប៉ាអូខេព្រះវិញ្ញាណបរិសុទ្ធវិញ្ញាណរបស់ព្រះ2ហើយហោរា3ហើយវិញ្ញាណខ្លួនឯង4អូខេអរគុណបងអូខេប៉ាប៉ានិយាយរឿងទទួលបន្តិចរឿងដួលហើយមិនដួលអូខេអ្នកដែលគេទទួលដួលឧទាហរណ៍ថាប៉ាទៅប៉ះគេគេដួលហើយមួយទៀតប៉ាប៉ះដូចគ្នាគេអត់ដួលតើមានន័យយ៉ាងដូចម្ដេចអូខេការដែលដួលឬអត់ដួលអ្នកទាំងពីរទទួលដូចគ្នាគ្រាន់តែមួយគេខ្លួនប្រានគេស្របតាមបណ្ដោយតាមណាដូចកូនទូចពេលប៉ាស្រួលកូននឹងហើយកូនប៉ាមួយសូដាលីដូចគ្នាប៉ាប៉ាគាត់របស់ដៃក៏ដួលដែរដោយសារគាត់មានព្រះវិញ្ញាណបរិសុទ្ធប៉ុន្តែរូបរាងកាយគាត់ព្រះវិញ្ញាណបរិសុទ្ធត្រួតត្រាហើយដូច្នេះស្រួលក្នុងការដួលហើយអ្នកអញ្ចឹងស្រួលរំដោះណាស់ស្រួលមែនតើអត់អធិដ្ឋានយូរអត់យ៉ាប់ទេអ្នកដែលគេអត់ដួលអត់ដឹងបើសិនជាហោរានឹងមើលអត់ឃើញទេអត់ដឹងថាវិញ្ញាណនឹងចេញឬក៏អត់ដឹងថាមនុស្សនឹងទទួលអត់ទេការទទួលទទួលប៉ុន្តែអត់ដឹងទោះតែហោរានៅមើលឃើញថាអត់វិញ្ញាណចេញហ៎អញ្ចឹងអត់ដឹងអីផងខុសគ្នាកន្លែងហ្នឹងប៉ុន្តែការដែលអធិដ្ឋានដួលឬក៏អត់ដួលបានពោដូចគ្នាទទួលដូចគ្នាកុំឲ្យថាអូខ្ញុំចង់ដួលដូចគេដែរកុំធ្វើចរិតអញ្ចឹងបើប៉ាប៉ាប៉ះខ្លួនឯងឬក៏ផ្លុំលើខ្លួនឯងខ្លួនឯងមិនដួលកុំដួលកុំធ្វើឲ្យដួលអូខេកុំគេហៅថាកុំឲ្យមានចរិតឬក៏អកប្បកិរិយាហ្នឹងចំពោះអ្នកខ្លះអត់ចាំបាច់គាត់ណផ្លុំឬក៏កវិះដៃអូខេឥឡូវប៉ាប៉ាធ្វើឧទាហរណ៍ឲ្យមួយអូខេឥឡូវនេះខ្លួនឯងនៅឆ្ងាយប៉ាមែនទេអ្នកដែលទទួលព្រះវិញ្ញាណបរិសុទ្ធហើយចេះទទួលខ្លាំងពេលប៉ាប៉ាបោះដៃទៅខ្លួនឯងចាប់ដើមខ្ទាតចាប់ដើមញ័រខ្លួនឯងចង់ដកពិសោធន៍ប៉ាប៉ាធ្វើឲ្យមើលអូខេពេលហ្នឹងខ្លួនឯងដឹងថាអូខ្ញុំចេះទទួលខ្លាំងខ្ញុំចេះទទួលតិចខ្ញុំចេះទទួលអូខេសូមអានមួយចុះបើយើងអធិដ្ឋានឲ្យគេហើយយើងយំក្នុងចិត្តឈឺខ្លាំងវិញមានន័យយ៉ាងម៉េចថាខ្លួនឯងធ្វើត្រូវហើយលីណានៅពេលណាយើងអធិដ្ឋានដូចគេខ្លួនឯងយំមានថាយើងកំពុងតែធ្វើកាយវិការនឹងត្រូវហើយស្របតាមបំណងផាទីនេះព្រះហើយ
ប៉ុណ្្នឹងទេអូខេជួនកាលបើគុណឯងអធិដ្ឋានឲ្យគេឲ្យគុណឯងមានអារម្មណ៍ឈឺដៃឈឺជើងមានថាគុណឯងទទួលគុណឯងក៏ប្រាប់គេណាគុណឯងឈឺជើងមិនថាឯងឈឺជើងឯងបើគុណឯងឈឺដៃគុណឯងប្រាប់គេថាឯងឈឺដៃអូខេនេះក៏ជាអំណោយទៀតដែរអូខេឥឡូវបបាធ្វើឧទាហរណ៍មួយគុណឯងទាំងអស់គ្នាត្រៀមលក្ខណៈទៅអូខេហើយនាំគ្នាមើលបបាហើយគុណឯងដឹងថាគុណឯងចេះទទួលឬក៏អត់ចេះទទួលអត់ចាំបាច់នៅចិត្តទេនៅឆ្ងាយក៏អាចដឹងដែរអូខេពេលបបាអធិដ្ឋានទទួលព្រះមានបោះសុតគុណឯងចាប់ដើមញ័រគុណឯងចាប់ដើមដួលគុណឯងចាប់ដើមខ្ទាតពេលនោះហើយគុណឯងដឹងថាអោខ្ញុំអាចទទួលដួលបានអ្នកខ្លះទេអោខ្ញុំអត់ទេដកពិសោធន៍អត់ត្រៀមណាបងប្អូនត្រៀមលើកដៃទទួលទៅគុណឯងចាំមើលណាក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអេឡូនីទទួលព្រះវិញ្ញាណបរិសុទ្ធអេឡូនីក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទទទួលអេឡូនីក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទទួលអេឡូនីក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទឆ្លើយតបមកអ្នកណាប្រតិកម្មអីខ្លះម្នាក់អ្នកខុសខុសគ្នាក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគេអ្នកខ្លះអត់ទាន់បាត់ញាប់ផងអ្នកខ្លះដួលបាក់ជើងក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទrasha katamante reshiterenamente ok មានយីមកមានអ្នកណាទទួលអីខ្លះអត់ហើយវីដេអូនេះអាចស្ដាប់ម្ដងទៀតអាចទទួលម្ដងទៀតអត់មានជាបញ្ហាទេបបាចង់ដឹងតើអ្នកណាចេះទទួលអ្នកណាមិនទាន់ចេះទទួលអ្នកខ្លះរឿងទទួលបានដូចគ្នាប៉ុន្តែប្រតិកម្មខុសគ្នាគាត់ថាអ្នកខ្លះដឹងខ្លួនអ្នកខ្លះមិនដឹងតែប៉ុណ្្នឹងឯងប៉ុន្តែរឿងទទួលទាំងអស់គ្នាអ្នកខ្លះនៅអត់ទាន់បាត់ញ័រទេនៅតែសេលេងមិនទាន់កើតទេអូខេនេះហើយគេហៅថាអំណោយទានក្នុងការទទួលអញ្ចឹងមកប៉ាពង្រៀនឲ្យខ្លួនឯងចេះថាទទួលអរគុណបងបើសិនជាខ្លួនឯងទៅជួបទីប៊ីយូស្វាហើយខ្លួនឯងអត់ចេះទទួលខ្លួនឯងទៅមកវិញដៃទៅទេទៅក៏ទៅចូលរួមពហិថ្វាយគុំព្រះអង្គហើយមកវិញទៅទេមូលហេតុអីអត់ចេះទទួលអូខេកញ្ញារាយាកូនទទួលញ័រញាក់អូខេមួយញ័រញាក់អរគុណបងមើលមួយទៀតមើលអ្នកណាគេទទួលអីខ្លះទៀតកូនប៉ាភិជនសិតទទួលទាំងអស់ចេះទទួលទាំងអស់អូខេគាត់ណាមួយតិចមួយច្រើនប្រតិកម្មខុសគ្នាតែប៉ុណ្ណឹងឯងអរគុណបងអញ្ចឹងថានៅពេលណាយើងទៅជួបអ្នកដែលមានអំណាចគ្រូកង្វៀលក៏ដោយហោរាក៏ដោយសាវកក៏ដោយពេលណាយើងទៅជួបពួកគេតើតើយើងចេះទទួលហើយបើយើងអត់ចេះទទួលទេយើងមកវិញដៃទៅទេហើយអូខេកូនស្ពឹកដៃបបអូខេទទួលមួយទៀតចុងដៃកូនចឹបចឹបដូចជាខ្សែភ្លើងឆក់ឃើញទេនេះហើយគេថាព្រះវិញ្ញាណបរិសុទ្ធអូខេកូនញ័រពោះមួយទៀតហើយអូខេកូនទទួលញាក់អរគុណព្រះអង្គឃើញទេអញ្ចឹងមិនដូចគ្រូកង្វៀលអាមេរិកាំងចោះទៅស្រុកខ្មែរចាក់ព្រះវិញ្ញាណបរិសុទ្ធនោះហើយគេនាំគ្នាទៅដៃកូនទាំងពីរធ្ងន់ហើយញ័រឃើញទេអរគុណព្រះអង្គអរគុណព្រះអង្គអាមែនអូខេដូចជាមានអារម្មណ៍ថាធ្ងន់នៅនឹងទ្រូងហើយហូរទឹកភ្នែកអាអរគុណព្រះអង្គខ្លួនឯងទទួលខ្លួនឯងចេះទទួលគុណទួយអរគុណព្រះអង្គ
ឃើញនៅឆ្ងាយគ្នាអាចទទួលបានដូចគ្នាអញ្ចឹងប៉ាប៉ាឃើញគ្រូកងវាលគេទៅគេចាក់ក្នុងព្រះវិញ្ញាណបោះសុតហើយបើយើងទៅមីងម៉ងមីងម៉ងម្នាក់ឯងទៅអត់ចេះអត់ចេះទទួលអត់ចេះទទួលហើយពេលណាយើងអត់ចេះទទួលយើងអត់បានអីទេកូនញ័រដៃទាំងសងខាងអាមែនអាមែនហើយបើយើងជួបហោរាដូចគ្នាដែរហោរារឿងដែលឲ្យគាត់ឲ្យប៉ុន្តែយើងចេះទទួលអត់តែយើងចេះទទួលព្រះវិញ្ញាណបោះសុតឬក៏ចេះទទួលអំណាចអត់អញ្ចឹងมันមានទឹកมันមានប្រេងអ្នកខ្លះអត់ចេះទទួលទៅយកទឹកទៅទៅយកប្រេងទៅទុកមកការពារទៅអញ្ចឹងมันប៉ាទិដ្ឋានដាក់ទឹកដាក់ប្រេងឲ្យយើងចេះការពារខ្លួនឃើញទេតាមមានអ្នកណាទៀតអត់ភិក្ខុញ័រញាក់ធ្ងន់ដៃណែនដើមទ្រូងធ្ងន់ដើមទ្រូងឃើញទេមានប្រតិកម្មអីទៀតអត់ខ្ញុំចោលឆ្ងល់ពេលអធិដ្ឋានឲ្យប្តីខ្ញុំអត់ជាភ្លាមប្រើពេលយូរការទទួលបើគាត់បន្តបន្តិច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 ណាបើគាត់ទទួល 100% គឺជា 100% អេមែនមានគ្រូកងវិលគ្រប់ពេលអធិដ្ឋានជាភាសាដតីខ្ញុំតែងព្រឺខ្លួននៅពេលអធិដ្ឋានឲ្យអ្នកដតីអរគុណព្រះអង្គនេះជាសញ្ញាថាព្រះមានបោះសុតកំពុងតែព្រះកាអាមែនពេលណាយើងអធិដ្ឋានឲ្យប្តីហើយប្តីគាត់ទទួលម្ដងតិចម្ដងតិចសាកល្បងឲ្យអ្នកផ្សេងអធិដ្ឋានទៅកូនទទួលពេញទឹកមាត់ជ្រាបជ្រាបអូខេអរគុណព្រះអង្គឃើញទេសង្ឃឹមថាកូនប៉ាកូនទទួលញ័រខ្លាំងណាស់ប៉ាឡើងចង់ដួលឃើញទេអរគុណព្រះអង្គចឹងមកថាអំណាចនៃព្រះវិញ្ញាណបោះសុតអត់មានព្រំដែនទេដូចប៉ានិយាយហើយថាមេរៀនប៉ាមានព្រះចេស្តាព្រះអង្គមែនមានព្រះវិញ្ញាណបោះសុតនៅខាងគង់ដើម្បីជួយខ្លួនឯងគ្រប់ពេលវេលាហើយខ្លួនឯងអ្នកមួយចំនួនអត់ទទួលហោរានេះគាត់ទទួលហោរាផ្សេងតែទៅអីទេប៉ុន្តែបើយើងអត់ចេះទទួលខ្លួនឯងទៅជួបទីប៊ីសូស្វក៏ដោយបើអត់ចេះទទួលទៅមកវិញដៃតាទេហើយអ្នកខ្លះថាខ្ញុំបើបានជួបហោរាខ្ញុំមានអំណាចហោរាហើយ No មិនមែនអញ្ចឹងទេអ្នកខ្លះថាខ្ញុំបើសិនជាខ្ញុំទៅជួបទីប៊ីយ៉ូស្វាខ្ញុំសុំអំណាចគាត់ឲ្យគាត់នឹងចាក់ប្រេងតាំងឲ្យខ្ញុំហើយ No មិនមែនអញ្ចឹងទេអេអរគុណបងមិនក៏ខ្ញុំភ្ញាក់ចឹងបាពេលប៉ាស្រែកអូខេព្រះញាតបោះសុតធ្វើការណាមួយភ្ញាក់ប៉ាកូនចង់ឲ្យប៉ាអធិដ្ឋានឲ្យកូនប្រុសកូនគឺស្បែកគាត់ស្គូតហើយរមាស់អូខេអូខេគ្រូរបស់ខ្ញុំអធិដ្ឋានឲ្យដូចគ្នាអរគុណបងមានន័យថាប្តីគាត់ទទួលតិចមែនតើគាត់ទទួលម្ដងតិចម្ដងតិចគាត់អត់អាចទទួលបាន 100% អូខេអ្នកដែលឈឺក្បាលកន្លែងនេះគឺបាត់ហើយអរគុណព្រះអង្គព្រះអង្គទានពរអេមែនអឺនុចគូនឯអធិដ្ឋានដាក់ទឹកគូនឯងមិនចាំប៉ាទេគូនឯងរៀនធ្វើខ្លួនឯងទៅព្រោះគូនឯងអធិដ្ឋានដោយគេជាអូខេគូនឯងបើអត់ចេះអធិដ្ឋានដាក់ទឹកគូនឯងកាយយកទឹកនោះគូនឯងកាន់ហើយអធិដ្ឋានភាសាដតីទៅប៉ាប៉ាចង់ឲ្យខ្លួនឯងចេះប៉ាប៉ាអត់ចង់ឲ្យខ្លួនឯងពឹងលើប៉ានេះទេប៉ាប៉ាចង់ឲ្យខ្លួនឯងឯករាជ្យរៀងខ្លួនជាការពិតពេលខ្លួនឯងខ្វះខាតចំណុចណាមួយខ្លួនឯងមកមើលមេរៀនប៉ាទៅប៉ុន្តែប៉ាប៉ាអត់ត្រូវឲ្យកសោខ្លួនឯងទេខ្លួនឯងត្រូវតែចេះដើរខ្លួនឯងមុំមួនដោយខ្លួនឯងទាំងអស់គ្នាកូនប៉ាទាំងអស់គ្នាស្ដាប់ណាអេមែនខ្លួនឯងត្រូវជិះធ្វើក្បាលទាំងអស់គ្នាអេមែនខ្លួនឯងមើលមេរៀនប៉ាឲ្យអនុវត្តមើលមេរៀនប៉ាឲ្យយកទៅអនុវត្តអរគុណព្រះអង្គកូនយោសពដេញបញ្ឆេះវិញ្ញាណអរៈអសោចខ្លាំងខ្លាំងណាស់ប៉ាអាមែនព្រះអង្គទានពរអូខេបាត់មែនប៉ាឃើញទេព្រះអង្គទានពរបាត់មែនអរគុណព្រះអង្គអឺកូនឯងរៀនធ្វើឲ្យកុំយល់ឃើញថាខ្លួនឯងធ្វើមិនបានអាមែនអាមែនសរសើរដល់កាំងព្រះណុចកូនឯងធ្វើបានបើកូនឯងអធិដ្ឋានដាក់រូបថតឲ្យគេជាកូនឯងខ្វះជាអធិដ្ឋានដាក់ទឹកហើយកូននឹងក៏បាត់របស់កូនឯងអធិដ្ឋានដាក់ទឹកយកទឹកឲ្យគាត់មួយ
ទឹកឲ្យគាត់ផឹកហើយគាត់នឹងទទួលការព្យាបាលហើយអូខេកូនក្តៅពោះបាទអាមែនព្រះវិញ្ញាណបរិសុទ្ធធ្វើការឃើញនេះហើយជាភ័ស្តុតាងដែលការទទួលខុសខុសគ្នាអូខេប៉ុន្តែកុំឲ្យថប់បារម្ភកុំឲ្យភ័យកុំឲ្យព្រួយកុំឲ្យកុំឲ្យយល់ឃើញថាខ្ញុំអត់ញ័រអត់ញាក់ខ្ញុំអត់ទទួលទេ No មិនមែនអញ្ចឹងទេមកពីកូនឯងអត់ដឹងថាកូនឯងទទួលបើអ្នកញ័រគេថាអូខ្ញុំដឹងថាខ្ញុំទទួលអ្នកដែលគេអត់ញ័រអត់ដឹងថាខ្លួនឯងទទួលឬក៏អត់ហើយប៉ាប្រាប់ថាកូនឯងទទួលដែរគាត់ថាកូនឯងអត់ដឹងខ្លួនថាខ្លួនឯងបានទទួលអូខេប៉ាគ្រាន់តែកូនទទួលពីភ្លាមឥឡូវនេះកូនឡើងបែកញើសតែម្ដងព្រះញាណបោះសក់ការដែលបែកញើសបងនុចចាំខ្ញុំឲ្យប្រេងយកទៅលាបស្បែកគាត់អាមែនអាមែន God bless you ប្រំទៀនពោទាំងអស់គ្នាសង្ឃឹមថាមេរៀនថ្ងៃនេះបំភ្លឺកូនឯងហើយធ្វើឲ្យកូនឯងទុកចិត្តកុំឲ្យភ័យណាកូនប៉ាមួយចំនួនអូយប៉ាក្អួតទៀតហើយអូយប៉ាក្អួតទៀតហើយអូយប៉ាក្អួតទៀតហើយល្អហើយតាពេលណាក្អួតនោះល្អហើយកុំឲ្យភ័យអូខេកុំឲ្យភ័យការដែលយើងក្អួតគឺជារឿងល្អទេបញ្ហាដែលអត់ក្អួតអានឹងយើងជាបញ្ហាមែនជម្រាបសួរប៉ាខានបានជួបប៉ាយូរហើយឥឡូវបានជួបហើយអរគុណប្រងអេមែន twin twin God bless you បងទៀនពោអេមែន twin twin គាត់នៅប្រទេសថៃធ្វើការនៅប្រទេសថៃពូជនុំនៅនោះអរគុណប្រងខានជួបគ្នាយូរមែនអេមែនកូនប៉ាទើបតែត្រឡប់ពីប្រទេសថៃមកវិញទេហើយបើខ្លួនឯងមានសហការអាចឲ្យកូនប៉ាទៅស្រុកថៃទៀតបានម្ដងខ្លួនឯងតាក់ទងទៅតាក់ទងមកប៉ាមកខ្លួនឯងតាក់ទងទៅពួកជំនុំតើគេបើកបេះដូងឲ្យកូនប៉ាទៅបម្រើការងារព្រះអង្គអត់ណាក្នុងការប្រោះជំងឺក្នុងការដេញរ៉ាផ្សាយដំណឹងល្អហើយខ្លួនឯងជាអ្នកបកប្រែទៅណាឬក៏កូនប៉ាអាចតាក់ទងអ្នកដែលធ្លាប់ទៅនឹងអាចចុះទៅបម្រើការងារព្រះអង្គប៉ាប៉ាចង់ឲ្យកូនប៉ាឲ្យមានឲ្យបោះជំហានចេញក្រៅប្រទេសដែរព្រោះព្រះអង្គធ្វើការអស្ចារ្យណាស់អេមែនហើយដូច្នេះខ្លួនឯងបើនៅស្រុកថៃខ្លួនឯងតាក់ទងគ្នាទៅអូខេអ្នកនៅបរទេសបើចង់ឲ្យកូនប៉ាទៅបម្រើការងារព្រះអង្គនៅនោះតាក់ទងមកប៉ាមកប៉ានឹងរៀបចំដើម្បីឲ្យកូនប៉ាទៅណាប៉ានឹងចាត់អ្នកនេះអ្នកនោះទៅអេមែនហើយបើខ្លួនឯងដឹងរបៀបក្នុងការធ្វើវីសាទៅនេះទៅនោះខ្លួនឯងតាក់ទងប៉ាមកប៉ានឹងឲ្យកូនប៉ាទៅបម្រើការងារព្រះអង្គបច្ចុប្បន្ននេះប៉ាចង់ឲ្យកូនប៉ាទៅខ្មែរក្រោមណាទៅប្រទេសវៀតណាមទៅខ្មែរក្រោមពីព្រោះនៅចិត្តខ្មែរយើងហើយបងប្អូនយើងនៅទីនោះត្រូវការព្រះអង្គខ្លាំងណាស់ហើយមានព្រះវិហារមានអំណាចមានប៉ាប៉ាដឹងក៏ប៉ុន្តែប៉ាចង់ឲ្យកូនប៉ាទៅឲ្យបានឲ្យមានការសំណេះសំណាលគ្នាដោះដូរយោបល់ការចែកដឹងដើម្បីឲ្យប៉ាកំពុងតែមើលខ្មែរកម្ពុជាក្រមហើយណាណុចកូនឯងស្គាល់ខ្មែរកម្ពុជាក្រមហ្នឹងស្គាល់ព្រះវិហារហ្នឹងកូនឯងតាក់ទងមកប៉ាមកតើពួកគេបើកបេះដូងក្នុងការទទួលអត់បើសិនជាគេបើកបេះដូងប៉ានឹងឲ្យកូនប៉ាចុះទៅប្រទេសវៀតណាមដើម្បីបម្រើការងារព្រះអង្គនៅទីនោះអាមែនសូមប្រំទានពោប៉ាមិញក៏ម្ដងឈឺតែនេះម្ដងឈឺនោះអញ្ចឹងប៉ាអូខេឈឺនេះឈឺនោះវិញ្ញាណវាដូរកន្លែងវារើទីតាំងពេលហ្នឹងពេលណាវារើទៅដៃយើងអធិដ្ឋានដៃពេលវារើទៅជើងយើងអធិដ្ឋានទៅជើងរហូតទាល់តែវាអីវាចេញពីយើងតែម្ដងអរគុណព្រះអង្គប៉ាពេលកូនជ្រៀងសរសើរនំកាងព្រះពេលខ្លះកូនចេះតែចង់យំតែមានអំណរអរគុណព្រះអង្គពេលណាយើងជ្រៀងយើងយំអត់ខុសទេយើងសើចក៏អត់ខុសដែរអាមែនសង្ឃឹមថាឆ្លើយតបនេះសំណួរអស់ហើយណាហើយកូនប៉ាចាស់ចាស់ហើយគាត់ដឹងហើយប៉ាថ្ងៃមុនកូនបានអធិដ្ឋានឲ្យម្ដាយកូនណាដាក់ទឹកឲ្យគាត់ពេលយប់គាត់បានយ៉ាងអូខេអរគុណព្រះអង្គប៉ាប៉ាកូននឹងព្យាយាមតាក់ទងនឹងពួកជំនុំឲ្យបានអេមែនកូនឯងតាក់ទងទៅនៅស្រុកថៃហើយប៉ានឹងបញ្ជូនកូនប៉ាទៅ
ដើម្បីបម្រើការងារព្រះអង្គនៅស្រុកថៃហើយអ្នកនៅខ្មែរកម្ពុជាក្រោមឬក៏នៅវៀតណាមហ្នឹងតាក់ទងមកប៉ាដែរមកប៉ាប៉ានឹងឲ្យកូនប៉ាចុះទៅបម្រើការងារព្រះអង្គនឹងដែរយើងត្រូវតែបោះជំហានទៅអេមែនអូខេណុចបើគេបើកចិត្តឲ្យកូនឯងតាក់ទងទៅហើយកូនឯងប្រាប់ប៉ាមកទំនាក់ទំនងដោយរបៀបណាហើយទៅដោយរបៀបណាប្រាប់ប៉ាហើយឲ្យគេមកយកនៅព្រំដែនឬក៏ទៅដល់ផ្ទាល់ឬក៏យ៉ាងម៉េចប្រាប់ហោះគ្រូកងវិលខ្ញុំគាត់កម្ពុជាអូខេអរគុណបងចឹងសង្ឃឹមថាមេរៀនថ្ងៃនេះពន្យល់ហើយបានភ្លឺស្វាងហើយអរគុណបងហើយកុំឲ្យភ័យខ្លាចកុំឲ្យតក់ស្លុតទៀតហើយបើសិនជាក្អួតក្អួតចុះអេមែនកុំឲ្យភ័យបើដួលដួលចុះបើស្លាប់ស្លាប់ចុះកុំឲ្យទប់បើញ័រញ័រចុះបើញាក់ញាក់ចុះបើអធិដ្ឋានភាសាដតីអត់ឈប់បណ្ដោយខ្លួនចុះអូខេអរគុណបងអូខ្មែរក្រោមហាឡេលូយ៉ាអើកូនឯងលីណាកូនឯងតាក់ទងគាត់មើលតើបងប្អូនខ្មែរក្រោមគាត់មានព្រះវិហារអត់នៅខ្មែរក្រោមហើយបើមានឲ្យតាក់ទងមកប៉ាហើយណុចគេបានទៅដល់ហើយហើយតាក់ទងមកប៉ាមកអេមែនអរគុណព្រះអង្គខាងក្រោយប៉ាមានពពកអូអូខេប៉ាឃើញហើយជាពន្លឺទេគុណមិនមែនជាពពកទេហើយជាពន្លឺទេអរគុណបងថ្ងៃនេះគឺពន្លឺពេលព្រោះដូចឥឡូវនេះថ្ងៃវាឆាប់ដើមរះហើយភ្លឺឡើងភ្លឺឡើងហើយហើយដូច្នេះដូចជាពពកប៉ុន្តែមិនមែនជាពពកទេមិនដូចលើកមុនទេណាលើកមុនដូចមានពន្លឺចាំងរបៀបម៉េចអីមិនដឹងទេប៉ាមិនដឹងទេអ្នកខ្លះឃើញពន្លឺភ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 ្លឺណាមកមីថាងកាមេរ៉ាទីដឹងថាងបើកាមេរ៉ាទៅផ្ទះអាវឿនវាគួរតែកាមេរ៉ាដូចតែគ្នាហ្នឹងណាដល់ចឹងទៅអត់ហើយអរគុណព្រះអង្គថ្ងៃនេះដូចព្រះអង្គអត់មានបើកសំដែងអីឲ្យកូនឯងឃើញពន្លឺភ្លឹបភ្លេតអីទេអរគុណព្រះអង្គអញ្ចឹងសូមព្រះអង្គទានពរហើយកុំឲ្យឆ្ងល់ទៀតហើយបើសិនជាឆ្ងល់ទៀតសួរប៉ាទៀតប៉ានឹងប្រាប់ទៀតមែនអរគុណព្រះអង្គសូមព្រះអង្គទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏ពូបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនព្រះអង្គទានពរគុណ